đòi ban ca ủng thầm biển ả hát nâng xóm phía rẽ bị ảy ở đó mà thân ấn ả phí bá nây kênh ả phí bá khai bố sát nâng cớm ca nghĩa cho chui xong cách trong ràn phò nụ nê rô xíl thay tì xám sắp khai mê xa chân em bì bọn mà phấy rô tà bá xa là cớm bố sát ban riêp chóm nâng tà túl bóng bà ôn bố lọc có đọc bì nẹ khăn ông nụ cổ mạ buồn nẹ tươp tài mọc bì khai chan bù rí bà tê thay nê bê thamay thamay ní ban dô ការចាត់តាល័យស័កក្នុងការត្រួតពិនិត្យនិងតាមដានសុខភាពក្នុងរយៈពេល14ថ្ងៃមុននឹងទៅកាន់លំនៅឋានរបស់ខ្លួនលោកចាប់នាងអភិបាលនៃគណៈអភិបាលក្រុងនិងលោកជំទាវជុកសុផានីសមាជិកក្រុមប្រឹក្សាខេត្តបានថ្លែងជម្រាបជូនថាក្រុមការងារដែលបានមករួមនាពេលនេះមានមន្ត្រីសាលាក្រុងមន្ទីរព័រមានសាខាពន្ធដារខេត្តនិងអាជ្ញាធរមូលដ្ឋានបានមកចូលរួមរៀបចំដើម្បីទទួលបងប្អូនពលករទាំង12នាក់ដែលទៅមកពីខេត្តចន្ទបុរីប្រទេសថៃមកស្នាក់នៅបណ្ដោះអាសន្ននៅក្នុងបន្ទប់សាលាបឋមសិក្សាក្តីខ្វៅសង្កាត់ចំរើនផលជាស្រុកកំណើតរបស់បងប្អូនក្នុងរយៈពេល14ថ្ងៃដើម្បីឲ្យស្របទៅនឹងវិធានការចាត់តាំងលិខិតស័ក្តិក្នុងការត្រួតពិនិត្យនិងតាមដានសុខភាពបង្ការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងមូលដ្ឋានលោកនិងលោកជំទាវបានថ្លែងទៀតថាក្នុងនោះក៏មានការយកចិត្តទុកដាក់គិតគូរអំពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋជាពិសេសបងប្អូនពលករចំនួនស្រុកមកពីក្រៅប្រទេសនិងក្នុងប្រទេសពីសំណាក់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវក៏ដូចជាក្រុមការងារដែលកន្លងមកនេះបាននិងកំពុងអនុវត្តជាប្រចាំវិធានការការពារនិងទទួលបងប្អូនដូចជាត្រៀមរៀបចំកន្លែងស្នាក់នៅបណ្ដោះអាសន្នស្បៀងអាហារគ្រឿងឧបភោគបរិភោគថ្នាំពេទ្យនិងបុគ្គលិកពេទ្យប្រចាំការនិងរក្សាការពារសវត្ថភាពគ្រប់ពេលវេលាតាមរយៈនេះលោកអភិបាលនៃគណៈអភិបាលក្រុងនិងលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំង12នាក់ក៏ដូចជាប្រជាពលរដ្ឋយើងទាំងអស់ត្រូវប្រឹងប្រយ័ត្នឲ្យបានខ្ពស់សម្រាប់ខ្លួនឯងក្រុមគ្រួសារនិងសហគមន៍ដែលខ្លួនរស់នៅត្រូវចូលរួមទប់ស្កាត់នៅការឆ្លងរីករាលដាលនៃជំងឺ COVID-19 យើងមិនត្រូវធ្វេសប្រហែសនិងភ្លេចខ្លួននោះទេបើទោះបីជាខេត្តយើងមិនមានអ្នកឆ្លងជំងឺនេះក៏ដោយក៏ត្រូវអនុវត្តតាមវិធានការការពារនិងណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងក្រសួងសុខាភិបាលលោកនិងលោកជំទាវបានជម្រាបជូនថាការស្នាក់នៅបណ្ដោះអាសន្ននៅទីនេះគឺទាមទារឲ្យបងប្អូនទាំងអស់គ្នាយកចិត្តទុកដាក់រស់នៅមានអនាម័យជាប្រចាំដោយពាក់ម៉ាស់លាងដៃនិងសាប៊ូឬអាកុលឲ្យបានញឹកញាប់បើមានអាការៈសង្ស័យណាមួយត្រូវប្រញាប់រាយការណ៍ដល់គ្រូពេទ្យប្រចាំការនៅទីនេះជាបន្ទាន់ព្រោះថាសុខភាពជាកត្តាសំខាន់ណាស់ហេតុនេះយើងទាំងអស់គ្នាបង្កើនការការពារទប់ស្កាត់កុំឲ្យជំងឺ COVID-19 និងជំងឺផ្សេងៗកើតមានទៀតឡើយនិងបានផ្ដល់ស្បៀងគ្រឿងឧបភោគបរិភោគនិងសម្ភារៈប្រើប្រាស់ដល់បងប្អូនពលករដែលជាអំណោយរបស់ឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តនិងលោកជំទាវនាពេលនេះផងដែរ។